34របៀបបំលែងរូបភាពទៅជាគំនូរដីសបើករូបភាពដែលចង់ធ្វើហើយកាត់ផ្ទៃខាងក្រោយវាចោលទុកតែរាងរបស់រូបភាពចុច Ctrl J 2ដងដើម្បីកាត់វាចេញជា layer 2ចុចមៅខាងស្ដាំរើសយកពាក្យ Convert to Smart Object ចុចបិទផ្នែក layer ដែលនៅក្រោមវាបន្ថែមពន្លឺឲ្យស្រមោលដោយចុចនៅលើ menu Image Adjustment Shadow Highlight រួចកំណត់ Shadow ត្រង់ Amount 100% ហើយចុច OK ចុច D ដើម្បីបដូរ Foreground ទៅជាពណ៌ខ្មៅហើយចុច X ដើម្បី Inverse វាទៅជាពណ៌សចុចនៅលើ menu Filter Filter Gallery ចុចពន្លឺ Sketch Folder និងជ្រើសរើសយក Photo Copy កំណត់ Detail 2និង Darkness 50រួចចុច OK ចុច Ctrl ឲ្យជាប់ហើយคลิกលើប៊ូតុង New Layer ខាងក្រោមដើម្បីបង្កើត Layer ថ្មីមួយនៅពីក្រោមវាចាក់ផ្ទៃវាពណ៌ខ្មៅដោយចុច Ctrl Delete ចុច Shift ឲ្យជាប់រួចคลิกលើ Layer ខាងលើគេបងអស់រួចចុចមៅខាងស្ដាំយកពាក្យ Convert to Smart Object និងដូរ Mode របស់វាទៅជា Screen ឬក៏ Lighter Color លុបចំណុចអុចអុចដែលមាននៅក្នុងរូបភាពចេញដោយចុចនៅលើប៊ូតុង Layer Mask ខាងក្រោមហើយចុចនៅលើ Pencil Toolកំណត់ size និង hardness 100% opacity 100% ហើយចុច enter រួចយកវាមកជូតលុបចំណុចអុចអុចដែលមាននៅក្នុងផ្ទៃរបស់រូបភាពដីសធ្វើឲ្យគំនូររាងព្រាកដាមដាមដូចស្នាមដីសដោយចុចលើ menu filter noise add noise កំណត់ amount 70%នឹងทิกពីមុខ Gaussian ហើយចុច OK Double click លើ Smart Object រួចចុចនៅលើប៊ូតុង FX ខាងក្រោមហើយចុចលើ Stroke កំណត់ Size 2 Pixel Position Center Blend Mode ជា Dissolve Opacity 60% និង Color ជាពណ៌សហើយចុច OKបិទផ្ទាំង Smart Object ចោលហើយចុចលើ Yes ចុចបើកផ្នែក Layer រូបមនុស្សដែលនៅខាងក្រោមយក Rectangular Marquee Tool មកកាត់រូបពីខាងឆ្វេងចេញចុចនៅលើ Menu Select Modify Feeder វាយកំណត់10 Pixel រួចចុច OK រួចចុចនៅលើ Delete Keyចុច Ctrl D ដើម្បីដោះ Select ចេញវិញចុចលើ Layer Smart Object ហើយចុចមៅខាងស្ដាំយកពាក្យ Rasterize Layer យក Rectangular Marquee Tool មក Select កាត់រូបភាពពីខាងស្ដាំចេញឲ្យដល់ចំណុចប្រសពនៃមុខកាត់ចុចនៅលើ Menu Select Modify Feeder វាយកំណត់10 Pixel រួចចុច OK រួចចុច Deleteចុច Ctrl D ដើម្បីដោះ Select ចេញវិញហើយចុចនៅលើ Pencil Tool ចុច X ដើម្បីបដូរ Foreground ទៅជាពណ៌ខ្មៅរួចយកវាមកជូតលុបចំណុចអុចអុចដែលមាននៅក្នុងផ្ទៃរបស់រូបភាពដីសរ